ខ្លួនតែអីនឹងដាក់ស្នែបងឯងដាក់ស្នែបងអើយត្រូវស្នែគេហើយអើយហើយនឹងមានអារម្មណ៍ថាកំពុងតែត្រូវស្នែគេអ្ហ្មេចទេអើយអូមានថ្នាក់មិនសាបអត់យកតាមិនសាបអើយយើងមានអារម្មណ៍ថាយើងត្រូវស្នែគេហើយអត់ទេថៃដាក់ស្នែគេហើយអត់ទេចុះដាក់ស្នែពាក់ព័ន្ធហ្នឹងយើងមិនដឹងទេយើងត្រូវស្នែឯងហើយអូអត់លេងទេយើងត្រូវស្នែឯងហើយជុកលេងទេអត់លេងទេធ្វើឯងមើលអីអញ្ចឹងធ្វើឯងហ្នឹងគេដាក់ស្នែឥឡូវពងត្រូវស្នែតាអត់ទេអត់ទេសំតជុំឡាញហើយសំវាកំងាយគេដាក់ស្គៀងអូចាំស្អែកអរឿងស្នេហ៍បួនជ្រុងក្នុងបេដងបងជាវិញបងទស្សនារឿងពេញនៅលើសាស្ត្រាហ្វៀមអេបមានតែនៅលើអេបសាស្ត្រាហ្វៀមតែមួយគត់